how was your Saturday's session? Anything? Chẳng dương ngày sau chứ mình ba riêng không ấy. Chẳng ngày sau nó bố mình nuôi được con mình ấy trong vậy đấy. Số tay ngày sau nó nhận mất đây. Cả đại dương riêng ngày sau này. After the Saturday, they see the example and they take more understanding about empathic listening now. And they got some experience with the exercise and practice with the children also. So how the children any improvement? Maybe not so fast. You ask them if there's any improvement. Communication with the children. Hello, sister. Yeah, you can hear me. I can hear just now the internet. Okay, you ask if any one of them have any improvement with any children. Có trong xuôi dương tha ta dương vừa đại dương ban riêng năng hỏi nhận từng năm viên dương một mấy viên miền ca bị vót class đấy không? Vì còn bài trình môn class đấy. Vừa đại dương cho việc ăn vót một mấy hỏi. Like Pamet, he mentioned about his children. Last time, he always skip school. And he just complain and try to advise and complain, advise and complain. And then actually he don't know that maybe have another reason that he always don't want to go school. He don't know, but now after he know this lesson, he want to practice. Try again. Okay, so anyone got any question before I move on to habit 6 for the last habit 5? Yeah. Miền na kê miền sầm nu ấy đấy không? Nơi trong mình chọn này mình tầm lọt tị pram bao giờ nữa? Ngày nắng cái gì cho tầm lọt tị của muối ấy. Chẳng tầm lọt tị pram là dân ban riêng của lò máu miền sầm nu ấy ắt. Ắt cứ ắt rồi. Ắt rồi nè. Don't have, sister. Okay, so now we are at habit 6 already. Synergy. Lấy dân riêng tầm lọt tị của muối hơi. Cứ xa một kỳ phiệp những đằng ấy dân mơ thời bao giờ đấy rồi nhé. So anyone can explain what is synergy or not? What do you think synergy is? Tại là cái ban squad phiệp xã ca kia nó nên thành bạch sam kỳ kia đấy.
like we do something together to reach our goal. Okay, but yes, that is half correct, half correct. Okay, so to synergize, it means that you and the other people both have the motive of win-win. They both believe in win-win. អញ្ចឹងដើម្បីឲ្យយើងអាចសាមគ្គីភាពគ្នាមានន័យថាយើងសហការគ្នាហើយយើងត្រូវការអីគេឈ្នះឈ្នះទៀតក្នុងចំណុចឈ្នះឈ្នះបានប្រយោជន៍ទាំងអស់គ្នាទៀត And to have win-win, first you must have the skill of empathic communication. ហើយដើម្បីឲ្យយើងអាចមានកំណត់ឈ្នះឈ្នះហ្នឹងគឺយើងត្រូវមានជំនាញក្នុងការទំនាក់ទំនងដោយចិត្តស្មោះសិន Only from empathic communication can you understand the other person deep enough to really know what is a win for them. គ្រាន់តែយើងមានទំនាក់ទំនងដោយចិត្តស្មោះហ្នឹងដោយសារតែយើងត្រូវដឹងថាជ្រាលជ្រៅពីចិត្តរបស់គេតើគេត្រូវការអីដើម្បីឲ្យមានផលប្រយោជន៍មួយដែលឈ្នះឈ្នះទាំងអស់គ្នាអញ្ចឹងយើងអាចផ្ដល់ផលប្រយោជន៍ហ្នឹងឲ្យគេយើងក៏បានផលប្រយោជន៍ខ្លួនយើងអាហ្នឹងហើយដែលធ្វើឲ្យយើងឈ្នះឈ្នះ So now you can see what we are learning is building on together now. What we learn in habit 4, habit 5, you will keep seeing them in this chapter also. ជាក់ស្ដែងយើងអាចមើលខ្លួនយើងដែលយើងរៀនជាមួយនឹង sister ហើយគាត់បានបរៀនយើងក៏រៀនតាមគាត់ធ្វើឲ្យសិភៅមួយហ្នឹងជួយដល់គាត់ផងជួយដល់យើងផងហើយឈ្នះឈ្នះទាំងអស់គ្នា So synergy doesn't mean it's not only just to reach your goal, but it's to create something better that was not there in the first place. អញ្ចឹងពាក្យថាសាមគ្គីភាពវាមិនត្រឹមតែយើងធ្វើការសហការគ្នាដើម្បីសម្រេចគោលដៅរួមមួយទេប៉ុន្តែវាគឺជាអ្វីមួយដែលធ្វើឲ្យយើងទទួលបានលទ្ធផលណាដែលមិនធ្លាប់មានពីមុនមកលទ្ធផលដែលថ្មីលទ្ធផលដែលល្អមិនធ្លាប់មានពីមុនមក And the other half of the answer is it helps to make people work together and also unlock people potential. ហើយវាទាំងអស់ហ្នឹងការសាមគ្គីភាពហ្នឹងគឺវាបង្កើតធម៌ពលបង្រួមយើងឲ្យយើងធ្វើការតែមួយនិងរំដោះអានុភាពដ៏អស្ចារ្យរបស់យើងនឹងឯង Do you understand what is potential? យើងយល់ពាក្យថាអានុភាពឬក៏សក្តានុពលរបស់យើងនេះបងមានចំណុចខ្លាំងរបស់យើងណាអ្វីដែលយើងមានអ្វីដែលយើងខ្លាំងយល់អត់បងអាហ្នឹងវាជួយឲ្យយើងបញ្ចេញចំណុចខ្លាំងរបស់យើងដើម្បីសហការមួយអ្នកដទៃទៀតបញ្ចេញចំណុចខ្លាំងទាំងអស់គ្នាវាខ្លាយទៅជាសម្រេចគោលដៅបានយ៉ាងល្អខ្លាំងយល់អត់ understand it there. So sometimes, okay, example, let's say the children may be very good at drawing, but he doesn't have pencil and paper. He cannot fulfill his potential. ចឹងដើម្បីឲ្យបងយល់កាន់តែច្បាស់យើងមើលជាក់ស្ដែងឧទាហរណ៍តែក្មេងរបស់យើងវាមានដងខាងគូរូបប៉ុន្តែចុះបើវាអត់មានខ្មៅដៃហើយនឹងกระดาษស្លឹកកិច្ចការដើម្បីធ្វើតើវាអាចគូបានទេ But if you give him a paper and a pencil, it's not just a paper and pencil anymore. He can draw anything he wants, and that is something more than a paper and a pencil. You understand? អញ្ចឹងពេលដែលយើងឲ្យកระดาษហើយនឹងខ្មៅដៃទៅកាន់គាត់ហើយតែសួរថាกระดาษហើយនឹងខ្មៅដៃនៅតែกระดาษជាกระดาษហើយនឹងខ្មៅដៃនៅតែជាខ្មៅដៃមែនអត់មិនមែនទេគឺគាត់អាចយកกระดาษបូកជាមួយនឹងខ្មៅដៃគាត់យកទៅគូចេញជារូបអីមួយថ្មីអញ្ចឹងហ៎អាហ្នឹងឯងដែលរូបរួមគ្នាបង្កើតបានជាស្អីមួយ Understand? យល់ទេបង Yeah. Okay, so synergy is when the whole thing is greater than the sum of its parts. អញ្ចឹងតើអ្វីគឺជាសាមគ្គីភាពមានន័យថាទាំងមូលគឺមានអានុភាពខ្លាំងក្លាជាងផ្នែកនីមួយៗ
សរុបចូលគ្នាទៅទៀត It means that 1 plus 1 is more than 2. It can be 3, it can be 10, it can be 100. វាមានន័យថា1 + 1 វាស្មើច្រើនជាង2ទៀតយើងរកធម្មតាកណិតវាស្មើ2តែនេះវាស្មើជាងច្រើនជាង2ទៀត Okay, example, I have 1 circle here and 2 dot and 1 line, right? ឧទាហរណ៍ថាគាត់មានទង្វង់មុខគាត់អាធំនេះមួយហើយគាត់មានចំណុចទូច2ហើយនឹងបន្ទាត់មួយ It doesn't mean anything until I move them to the correct place, then they can become a face, correct? អញ្ចឹងយើងឃើញហើយថាពេលដែលគាត់ដាក់អញ្ចឹងយើងមើលទៅអត់យល់អីទេប៉ុន្តែនៅពេលដែលគាត់យកអ្វីទាំងអស់ហ្នឹងមកដាក់រួមបញ្ចូលគ្នាគឺខ្លាយទៅជាអីគេបងខ្លាយជាមុខមនុស្សមួយមិនចឹងហ៎ So before that, it was just 2 dot and 1 line. Doesn't mean anything, right? អញ្ចឹងមុនពេលដែលយើងយកបញ្ចូលគ្នាគឺវានៅអញ្ញែអញ្ញៃអញ្ចឹងយើងមើលអត់ដឹងអីទេយើងមើលអត់ដឹងថាអាណីមិនទេ So this is also a bit of creativity. So you don't know what you will find at the end of the process. អញ្ចឹងនេះហើយគឺជាដំណើរការនៃការបង្កើតថ្មីហ៎បងព្រោះអីយើងប្រហែលយើងអត់ដឹងថាវាជាស្អីទេប៉ុន្តែនៅពេលដែលយើងដាក់ចូលគ្នាហើយបញ្ចប់សកម្មភាពរបស់យើងវាចេញជាស្អីមួយដែលថ្មីអញ្ចឹងទៅ And what you don't know can maybe sometimes be scary because what you don't know sometimes can feel scary. ហើយធម្មតាពេលដែលយើងអត់ស្គាល់អីមួយឬក៏យើងអត់ដឹងពីអីមួយច្បាស់យើងប្រកាសជាមានអារម្មណ៍ថាភ័យខ្លាចទេមិនហ៊ានដឹងវាមិនហ៊ានចង់ប្រឡូកមួយវាទេ So this is where you need the internal security and the courage to leave your comfort zone and be adventurous to look for new possibilities. ហើយអ្វីទាំងអស់ហ្នឹងគឺធ្វើឲ្យយើងដើម្បីជំនះវាបានភាពភ័យខ្លាចរបស់យើងគឺយើងត្រូវតែមានការតាំងចិត្តខ្ពស់ហើយមានស្មារតីរបស់យើងទៅរឹងប៉ឹងដែរដើម្បីចាក់ចេញពីតំបន់សុវត្ថិភាពទៅរកច្រកថ្មីសម្រាប់ខ្លួនឯង So synergy can also happen in nature. សាមគ្គីភាពហ្នឹងក៏វាអាចកើតឡើងជាធម្មជាតិផងដែរ Like when a man and a woman, husband and wife come together, 2 person, they can bring a child into the world, which is 1 plus 1 equals to 3. បរិបទម្នាក់រស់នៅជាមួយស្ត្រីម្នាក់គឺពួកគេនឹងបង្កើតបានកូនមួយតែគេហៅថាសាមគ្គីភាពផងដែរមានន័យថាគាត់ម្នាក់បូកជាមួយស្ត្រីម្នាក់បូកចូលគ្នាទៅចេញ3បូករួមទាំងកូនគាត់មួយដែរ And this is possible because the man and the woman is different, right? They are physically different. ហើយនឹងគឺជារឿងដែលអាចទៅរួចនៅពេលដែលមនុស្សប្រុសហើយនិងមនុស្សស្រីគឺយើងមើលទៅខុសគ្នាឆ្ងាយដាច់ប៉ុន្តែពេលដែលគាត់រួមបញ្ចូលគ្នា So only when different then you can have a baby. If two men and 2 women you cannot have, right? យើងដឹងស្រាប់ហើយតើតាភេទផ្ទុយគ្នាបានយើងអាចបង្កើតកូនបានចុះបើសិនជាយើងដាក់ភេទដូចគ្នាជាមួយគ្នាគឺគាត់មិនអាចបង្កើតថ្មីបានអីថ្មីបានទេ So the first thing we learn here is the thing that makes synergy possible is difference. ហើយអ្វីដែលយើងរៀននៅទីនេះមានន័យថាអ្វីមួយដែលយើងបង្កើតបានគឺវាកើតចេញពីរបស់ផ្សេងគ្នាដាក់រួមបញ្ចូលគ្នាបានចេញជាអីមួយ And as a person, we don't just different in our body physical. We also different in our thinking, our feeling, and our experience. ហើយយើងមិនមែនខុសគ្នាតែមុខរូបរាងមុខមាត់ឯណាមនុស្សប្រុសមនុស្សស្រីក៏ដែរគឺខុសគ្នាតាំងពីអារម្មណ៍តាំងពីការគិតនោះទៀត So this difference can also become a source of creation. អញ្ចឹងតើភាពខុសគ្នាទាំងអស់ហ្នឹងគឺជាប្រភពនៃការបង្កើតថ្មីមែនអត់មែន Understand so far? យល់ទេបងយល់ Yes Understand now. Okay.
So by working together, we can create environment that nurture each other self-esteem and self-worth. ចឹងនៅពេលដែលយើងសហការគ្នាយូរទៅគឺបង្កើតបានជាបរិស្ថានមួយដែលមនុស្សជួយគ្នាទៅវិញទៅមកដោយស្មោះអស់ពីចិត្តជួយលើកទឹកចិត្តគ្នាហើយចេះគោរពឲ្យតម្លៃខ្លួនឯងផងដែរអញ្ចឹងណា And at the same time also create the opportunity for independence and gradually improve into interdependence. កាលណាដែលយើងចេះលើកទឹកចិត្តគ្នាចេះឲ្យតម្លៃមកលើខ្លួនឯងដែរចេះស្រឡាញ់ខ្លួនឯងធ្វើឲ្យវាបង្កើតបានឱកាសមួយទៀតគឺយើងចាញ់ពីភាពឯករាជ្យលើខ្លួនឯងមានន័យថាគិតតែពីផលប្រយោជន៍របស់ខ្លួនឯងទៅខ្លាចទៅជាមនុស្សចេះពឹងពាក់គ្នាទៅវិញទៅមកមានន័យថាយើងទៅជួយគេគេជួយយើងទៅវិញទៅមកដែរ And these 2 points is actually our real potential. And ហើយអ្វីទាំងអស់ហ្នឹងហើយដែលគេហៅថាសក្តានុពលរបស់យើងដែលយើងចេះវា So when we talk about synergy, it's not just about reaching a goal, but also improving yourself and that person to reach their full potential. ចឹងហើយបានជាគេនិយាយថាសាមគ្គីភាពវាមិនមែនថាយើងធ្វើការដើម្បីសម្រេចតែគោលដៅមួយមុខទេប៉ុន្តែវាធ្វើការហ្នឹងគឺឲ្យយើងចេះបញ្ចេញនៅសក្តានុពលរបស់យើងដែលយើងមានហ្នឹងដាក់រួមបញ្ចូលគ្នាដើម្បីបានបង្កើតថ្មីអីមួយច្នៃប្រឌិតចេញអីមួយ So to do that, you have to open your mind and heart to new possibilities. បាទអញ្ចឹងដើម្បីយើងអាចទំនាក់ទំនងធ្វើសាមគ្គីភាពគ្នាបានគឺយើងត្រូវតែចេះបើកចិត្តគំនិតអារម្មណ៍របស់យើងហ្នឹងទៅលើលទ្ធភាពថ្មីរបស់ថ្មីនិងជំរើសថ្មីដោយងាយ So when working with someone, they maybe have a different solution. អញ្ចឹងយើងដឹងហើយថានៅពេលដែលយើងធ្វើការសួរយោបល់ពីអ្នកដទៃសាមគ្គីគ្នាមានន័យថាយើងផ្ដល់ជាដំណោះស្រាយផ្សេងគ្នា So maybe okay, let's say you want to go to the market. Somebody tell you, you know you must go road A to reach the market. And then the other person you going to the market with you, you say, oh no, trust me, we can go road B. Road B is better. ប្រហែលជាឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថាយើងចង់ទៅផ្សារផ្លូវទៅផ្សារមិនមែនទៅត្រង់ដល់តែមួយណាមានផ្លូវបត់ចុះបត់ឡើងក៏មានដែរអញ្ចឹងឧទាហរណ៍យើងមានគ្នាពីរនាក់ហើយយើងនិយាយថាអូចង់ទៅផ្លូវ A ពីស្រាប់អ្នកទៀតថាចង់ទៅផ្លូវមួយទៀតផ្លូវ B អញ្ចឹងទៅ And then you don't know what to do. Then it's like it seems like you are not following your goal or you changing your goal. Right? If I go road B, will I reach the market or not? You don't know. ពេលខ្លះយើងទៅផ្លូវណាយើងអត់ដឹងថាទៅផ្លូវណាល្អជាងគួរតែទៅផ្លូវណាល្អជាងអញ្ចឹងនៅពេលដែលយើងសម្រេចចិត្តក្នុងពេលដែលយើងស្ទាក់ស្ទើរហ្នឹងយើងមើលទៅហាក់ដូចជាយើងហ្នឹងមិនចង់សម្រេចគោលដៅរបស់យើងអញ្ចឹងណាព្រោះគោលដៅរបស់យើងចង់ទៅផ្សារប៉ុន្តែមានផ្លូវច្រើនយើងដឹងថាផ្លូវទៅណាអត់តិចល្អអត់ And when you don't know, you will feel scared, right? You don't know if I just trust you, will I still reach the market or not? My goal. ហើយនៅពេលដែលយើងសម្រេចចិត្តថាទៅតាមគេក៏យើងខ្លាចដែរព្រោះអីយើងអត់ដឹងថាគេប្រាប់ទៅចំទៅចូលទៅក្នុងផ្សារមែនអត់ But when two person both focus on win-win, they both understand what is win-win. There is a belief that things will be better than before, even though now you cannot see it yet. It's like you don't know whether you'll reach there. You're not sure, but both aiming for win-win will believe together that things will be better than before. តែបើសិនបើយើងមានគំនិតឈ្នះឈ្នះនៅក្នុងខ្លួនហើយយើងមានជំនឿជាក់លើខ្លួនឯងខ្ពស់អញ្ចឹងមានន័យថាអ្វីដែលយើងសម្រេចចិត្តហ្នឹងគឺយើងនឹងជឿថាអីគេយើងមានទំនុកចិត្តថាវានឹងប្រសើរជាងមុនដែរពេលដែលយើងសហការគ្នាវាសាគ្នារកផ្លូវមួយទៅផ្សារអញ្ចឹង
And in this is also the same as what we learn in habit 2. Keep the end in mind. ហើយជំនឿជាក់លើខ្លួនឯងហ្នឹងដែលរាប់បានថាវាជាការចាប់ផ្ដើមគិតមុនធ្វើនោះឯងមានន័យថាយើងពិសាគ្នាមុនថាទៅផ្លូវណាមុនយើងសម្រេចចិត្តថាទៅ So when people can work together, there is more mutual learning and growth together. ចឹងនៅពេលដែលមនុស្សគាត់សហការគ្នាគេទៅធ្វើឲ្យគាត់អាចរៀនសូត្រពីគ្នាបានច្រើនហើយគាត់មានការលូតលាស់ច្រើនទៀត Understand so far? Any question? ខ្ញុំយល់ហើយពីសាមគ្គីភាពហ្នឹង Yeah, understand. មានសំណួរដែរមានសំណួរអត់ Don't have question. Okay, I think okay, yeah. So many people have not experienced synergy in their life or in their family before. ចឹងមនុស្សជាច្រើនគឺគាត់អត់ធ្លាប់បានមានបទពិសោធន៍សហការគ្នាសាមគ្គីគ្នានៅក្នុងជីវិតរបស់គាត់ទេ Maybe they haven't understand what is win-win or how to communicate effectively. So it takes 2 person. So maybe if you don't have such a person in your life, you have not experienced real synergy before. ចឹងបើហើយជាយើងអត់បានយល់ពីភាពអ្វីទៅដែលគេហៅថាផ្នត់កំណត់ឈ្នះហើយយើងអត់ដើរបានចូលរួមសហការមួយគេទៀតអត់ដើរចូលរួមសកម្មភាពមួយគេទៀតគឺធ្វើឲ្យយើងអត់ដឹងថាសាមគ្គីភាពហ្នឹងមានន័យថាម៉េចមក And this is a waste of potential. កាលណាដែលយើងអត់ដឹងថាសាមគ្គីភាពអីគេគឺធ្វើឲ្យយើងនឹងខ្ជះខ្ជាយសក្តានុពលចំណុចខ្លាំងរបស់យើងដែលយើងនឹងត្រូវបញ្ចេញហ្នឹង Some may experience for a short period of time, like during a team sports game, like football. You must win as a team together, or during an emergency. ហើយអ្នកខ្លះទៀតគាត់ធ្លាប់មានបទពិសោធន៍រយៈពេលខ្លីតែប៉ុណ្ណោះឧទាហរណ៍ថាពេលដែលគាត់លេងបាល់មួយផ្លែតហ្នឹងគឺគាត់សហការគ្នាសាមគ្គីគ្នាបានល្អណាស់ហើយនៅពេលដែលរឿងមិនទាន់មានន័យថារឿងសង្គ្រោះអីមួយគឺពេលហ្នឹងគឺយើងជួយគ្នាខ្លាំងមែនតើ So in this kind of situation, people will throw away their ego, their pride, and cooperate to a very high degree in order to win the sports game, or maybe to save someone, or to survive a crisis together. ហើយនៅក្នុងស្ថានភាពបែបហ្នឹងនៅក្នុងរឿងខ្លីៗដូចជាកីឡានិងរឿងមិនទាន់បែបហ្នឹងគឺធ្វើឲ្យមនុស្សហ្នឹងសុខចិត្តបោះបង់ចោលហើយការកាន់ជើងខ្លួនឯងការគិតថាស្រឡាញ់ខ្លួនឯងខ្លាំងហ្នឹងហើយនឹងមោទនភាពចំពោះខ្លួនឯងដើម្បីជួយជីវិតនរណាម្នាក់ឬមួយក៏ដោះស្រាយវិបត្តិអីមួយហើយដោះស្រាយហ្នឹងគឺជាអតិបរមាទៀតមានថាសហការគ្នាខ្លាំងមែនតើហ្មង So this is only a short period of time. Once you reach your goal, then life back to normal, right? ចឹងអាពេលដែលលេងកីឡាហើយនឹងរឿងមិនទាន់ហ្នឹងគឺយើងធ្វើតែមួយផ្លែតទេហើយនៅពេលដែលធ្វើហើយគឺយើងចាប់ផ្ដើមមុនវិញ So many people think that this kind of synergy situation is very rare, very unusual, and quite impossible in daily life. បាទហើយនៅពេលដែលគេឃើញណាពេលដែលមនុស្សផ្សេងទៀតជាច្រើនឃើញមកយើងឃើញយើងសហការគ្នារយៈពេលខ្លីបែបហ្នឹងគេគិតថាវាជារឿងដែលវាមិនធម្មតាដែលខុសប្លែកពីធម្មតាហើយជារឿងមួយដែលអស្ចារ្យដែលយើងចេះសហការគ្នាព្រោះធ្លាប់តែឃើញយើងស្រឡាញ់ខ្លួនឯងធ្លាប់ឃើញយើងមោទនភាពចំពោះខ្លួនឯង But in fact, this can be produced regularly in everyday life. ប៉ុន្តែវាមិនមែនមានភាពអស្ចារ្យទេអាពេលយើងអញ្ចឹងគឺយើងអាចបង្កើតសកម្មភាពបែបនេះជាញឹកញាប់នៅក្នុងជីវិតរបស់យើងនឹងឯង But to do so, you must have a very stable inner security and open to possibility. ដើម្បីសហការគ្នាបានបែបហ្នឹងសាមគ្គីភាពជាញឹកញាប់បែបហ្នឹងគឺយើងត្រូវតែមានអីគេចិត្តរឹងប៉ឹងខ្លាំងហើយអាការបើកចិត្តបើកគំនិតរបស់យើងទទួលយកអ្នកដទៃក៏មានហើយស្មារតីហ្នឹងចង់ធ្វើវាក៏មានដែរ So can you guess what is a very stable inner security meaning? ចឹងតើយើង
អាចទីដឹងនេះថាតើចិត្តរឹងប៉ឹងហ្នឹងមានន័យថាម៉េចចិត្តរឹងប៉ឹងហ្នឹងបាទរឹងប៉ឹងមានន័យថាម៉េចបងមានន័យថាកាលណាដែលយើងរឹងប៉ឹងមិនមែនមៀតរបស់យើងឃើញមៀតយើងធំហើយរឹងប៉ឹងហើយបងអាហ្នឹងគេហៅគេចិត្តគំនិតរបស់យើងមិនចឹងហ៎នៅក្នុងខ្លួនរបស់យើងបាទ like we have very strong feeling from inside and strong mindset is some more yeah correct some more like a stable mindset use some of the words we learn in 7 habits you probably time on a bit man anh đang prep đôi chi mới riêng tập bóng đấy bảo mới riêng tranh bị không một cào rồi cái vật hạt tầm net dương cả non này bị không một cào like our first lesson inside out like, yes correct some moreមានអីទៀតអត់មានតែយើងខ្លាំងពីខាងក្នុងចេញមកក្រៅគេបង្ហាត់គំនិតរបស់យើងគឺគំនិតរបស់យើងគឺថា how to have a stable inside គាត់សួរថាតើដើម្បីឲ្យយើងមានគំនិតខ្លាំងពីខាងក្នុងមកហ្នឹងយើងត្រូវធ្វើម៉េច like independent yes but how to reach independent ដើម្បីឲ្យយើងឯករាជ្យគ្នាបានឯករាជ្យភាពបានយើងត្រូវមានអីខ្លះបង how to reach a point where no matter what happen people treat you you are still the same person you are very secure and independent how តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យយើងខ្លាយជាមនុស្សម្នាក់ដែលទោះបីជាមានព្យុះភ្លៀងប៉ុណ្ណាក៏យើងនៅតែធម្មតាប៉ុណ្ណឹងព្រោះយើងគំនិតរបស់យើងនឹងថឹងហ្មងយើងត្រូវធ្វើម៉េចទោះបីជាមានអ្នកថាឲ្យមានរឿងអីដែលត្រូវរំភើបខ្លាំងក៏យើងនៅធម្មតាគឺធ្វើម៉េច cái này click button Sige bang sa tay. What is something that don't change? It's very natural one. Vâng. Dương phải ý kiến đại vì dương phải biến ý kiến đại cột hà vì ắt đâu sao? Vì ắt plug đâu sao? Con sầm mót, còn đây con sầm mót này nó không bị riêng dương mình đây thay ý kiến. Mình đây thay ý kiến. Hey, must teach the children after this, you know.
Principal, sister. Yes, correct. So must have very strong principle centered. If you focus on principle, then that is very stable. You don't change no matter what happen, right? គឺយើងត្រូវមានច្បាប់សកលហើយយើងត្រូវងប់នឹងច្បាប់សកលអាមេរៀនងប់នឹងច្បាប់សកលហើយនៅពេលដែលយើងងប់នឹងច្បាប់សកលហើយទោះបីជាមានអីមកបក់យើងក៏យើងអត់ងាយស្រួលបេះផ្ដាស់ដែរគឺយើងនៅរឹងប៉ឹងនៅតាំងហ្នឹងហើយ So always focus on principle, keep your end in mind. So you can see everything we learn, habit 1, 2, 3, 4, 5 until now. Everything is coming together. ចឹងគឺយើងត្រូវតែមានច្បាប់សកលក្នុងខ្លួនហើយយើងត្រូវចេះគិតមុនធ្វើហើយយើងមានអីបន្តបន្ទាប់ដែលយើងបានរៀនកន្លងមកហ្នឹងអញ្ចឹងយើងឃើញថាអ្វីដែលយើងបានរៀនប្រៀបដូចជាចង្វាក់ចឹងគឺវាជាប់គ្នាប្រតិគ្នាមករហូតដល់ពេលនេះ So and there is no fear of failure or and the unknown. Okay, wait, and the unknown usually people. Yeah, so usually why people don't want to work together is they fear to fail, they scared to fail, or they scared of the unknown. I don't know where if this is the correct choice or not. They don't know. ចឹងជាធម្មតាមនុស្សតែងតែខ្លាចនៅពេលដែលគាត់សហការគ្នាណាគាត់ខ្លាចទី1គឺខ្លាចនឹងការបរាជ័យគាត់មានពាក្យស្លោកអីគេ So all this thinking usually keep us from reaching our potential or even help other people. ហើយមួយទៀតគឺវាគេខ្លាចថារឿងដែលវាមិនច្បាស់លាស់ណាខ្លាចតែធ្វើដែលសហការគ្នាទៅមិនដឹងថាគេជួយយើងអត់គេសហការគ្នាមួយយើងអត់ហើយអាអីទាំងអស់ហ្នឹងហើយដែលវាខាំងមនុស្សយើងដើម្បីបញ្ចេញនូវសក្តានុពលរបស់យើងវាបង្ខាំងយើង So even in principle we talk about service. Sometimes we also not sure, scared whether we should help or not. But service is something very natural one, right? We learn about these people. អញ្ចឹងឧទាហរណ៍ថាយើងនិយាយរឿងបំរើមកចុះពាក្យថាបំរើមានតែយើងចេះជួយគេអញ្ចឹងពេលខ្លះយើងជួបអារឿងដែលគេត្រូវការយើងជួយប៉ុន្តែយើងស្ទាក់ស្ទើរយើងអត់ចង់ដឹងថាត្រូវជួយគេឬមួយក៏អត់ទេប៉ុន្តែធៀបពិតគឺអាបំរើហ្នឹងគឺវាកើតឡើងពីធម្មជាតិមកគឺយើងតែងតែចេះជួយគេហ្នឹងឯង So when your inner core you are focused on principle, then it's easier for you to overcome all this fear and uncertainty, like the unknown. ហ្នឹងពេលដែលយើងស្ទាក់ស្ទើរថាមិនដឹងជួយគេអត់គឺយើងត្រូវប្រើច្បាប់សកលហ្នឹងឯងដើម្បីឲ្យដឹងថាធម្មជាតិបង្កើតមកឲ្យយើងចេះបំរើឲ្យយើងចេះមានភាពយុត្តិធម៌យើងចេះមានអីហ្នឹងទៅហើយវាជួយឲ្យយើងជំនះនៅភាពភ័យខ្លាចថាយើងខ្លាចបរាជ័យហើយនឹងខ្លាចរឿងដែលមិនច្បាស់លាស់ដែលកើតឡើងនៅថ្ងៃអនាគតហ្នឹងឯង And when you don't have that fear of failure, fear of the unknown, you can have synergy and 2 or more people coming together, be open and ready to explore new possibility, and then synergy can happen. អញ្ចឹងបើសិនជាយើងខ្លាចវាខ្លាំងណាស់យើងអាចរកអ្នកណាម្នាក់មកចូលរួមសហការគ្នាសាមគ្គីគ្នាដើម្បីឲ្យយើងមាននៅការបើកគំនិតទទួលយកគ្នាទៅវិញទៅមកហើយយើងស្វែងរកផ្លូវស្វែងរកដំណោះស្រាយជាមួយគ្នា Understand any question? អញ្ចឹងតើយើងមានសំណួរអត់បងយល់អត់ Understand. Okay. So, okay, here's a story. So one time, Stephen, the author, was teaching a class in a university. ឥឡូវយើងមើលឧទាហរណ៍របស់រឿងរបស់លោក Stephen ហើយដែលគាត់និយាយថាថ្ងៃមួយនោះគាត់ទៅបរៀននៅសាកលវិទ្យាល័យមួយ
Then during the discussion time, one student started to share a very powerful personal experience. ហើយនៅពេលដែលគាត់ពិភាក្សាគ្នាបើកពិភាក្សានៅក្នុងថ្នាក់ហ្នឹងមានសិស្សម្នាក់ដែលគាត់ចាប់ផ្ដើមចែករំលែកបទពិសោធន៍ដែលមានឥទ្ធិពលរបស់គាត់ហ្នឹងទៅឲ្យសិស្សដទៃទៀតដឹងដែរណា So his what he said was very emotional and insightful. បាទអ្វីដែលគាត់និយាយហ្នឹងគឺធ្វើឲ្យមនុស្សរាល់គ្នារំភើបហើយមនុស្សរាល់គ្នាហ្នឹងគឺគាត់កាន់តែមានចិត្តពុះ control កាន់តែខ្លាំង Then the whole class felt humble and respect towards this student. ហើយអ្នករាល់គ្នាមានមិត្តរួមថ្នាក់របស់គាត់ហ្នឹងមានអារម្មណ៍ថាគោរពហើយនឹងអោនលំទោនចំពោះសិស្សម្នាក់ហ្នឹងមែនតើមានកោតសរសើរសិស្សម្នាក់ហ្នឹងតែគាត់ចែករំលែករឿងផ្ទាល់ខ្លួនរបស់គាត់ហ្នឹង Then one by one, the other student also start to share their own experience and insight too. Everyone became very open. អញ្ចឹងនៅពេលដែលគេឃើញមនុស្សម្នាក់បរោះសិស្សម្នាក់ហ្នឹងចែករំលែកបានល្អអ្នកផ្សេងទៀតចាប់ផ្ដើមធ្វើតាមម្នាក់ម្ដងគាត់ចាប់ផ្ដើមចែករំលែកបទពិសោធន៍របស់គាត់ហើយគាត់បានចែករំលែកហ្នឹងអ្នកដទៃទៀតបើកគំនិតដើម្បីទទួលយកបទពិសោធន៍ហ្នឹងចូលក្នុងខ្លួនតែម្ដង So and then suddenly everyone become very excited because what they are sharing, they feel that is a very good wisdom and they want to write a book and share with the rest of with more people. ភាពនោះគឺមនុស្សរាល់គ្នាចាប់ផ្ដើមមានអារម្មណ៍ថារំភើបហើយគាត់ចែករំលែកបទពិសោធន៍របស់គាត់រៀងៗខ្លួនហើយគាត់ដឹងថាបទពិសោធន៍ហ្នឹងគឺវាជាប្រាជ្ញាមួយបណ្ដុំប្រាជ្ញាមួយដែលអាចសរសេរជាសៀវភៅមួយក្បាលហើយទុកចែករំលែកដល់អ្នកដទៃឲ្យគេដឹងដែរ So suddenly you can see the synergy. What is happening now is synergy. Actually, the homework is just to discussion and but now it become going to write a book, you know. So this is how an example of synergy. Yeah. អញ្ចឹងតាមរយៈរឿងហ្នឹងយើងអាចដឹងបានថាគាត់ចាប់ផ្ដើមសហការគ្នាព្រោះអីពីដំបូងមកគឺគ្រូគាត់គ្រាន់តែឲ្យគាត់មានការពិភាក្សាគ្នាធម្មតាទេប៉ុន្តែក្រោយពេលដែលមានម្នាក់ចែករំលែកទៅម្នាក់ពីរនាក់3នាក់រហូតដល់ច្រើនគ្នាសាមគ្គីគ្នាដើម្បីចែករំលែកហើយគាត់សាមគ្គីគ្នាដើម្បីសរសេរសៀវភៅមួយក្បាលទៀតដើម្បីទុកបទពិសោធន៍ហ្នឹងចែករំលែកដល់អ្នកដទៃទៀត And then from his Stephen, he also a consultant. So he consultant for many company and even families. ហើយសម្រាប់លោក Stephen គាត់ហ្នឹងក៏ធ្វើការងារជាអ្នកប្រឹក្សាយោបល់ដែរអញ្ចឹងគាត់បានទៅប្រឹក្សាយោបល់ទៅកាន់ក្រុមហ៊ុននិងគ្រួសារជាច្រើន And he realized that for synergy to start, the first step is you need courage to be open, to be genuine and honest, to confront the problem that need to be solved. អញ្ចឹងគាត់ក៏បានប្រាប់ទៅកាន់អ្នកដែលសួរគាត់ថាបើសិនជាយើងចង់សាមគ្គីភាពគឺក្នុងពេលចាប់ផ្ដើមគឺត្រូវតែមាននៅសេចក្តីក្លាហានជាមុនសិនហើយក្លាហានដើម្បីបង្ហាញនៅភាពប្រកបប្រជាមានន័យថាស្រឡាញ់ហ្នឹងបើថាយើងស្រឡាញ់ពិតប្រាកដហើយស្មោះត្រង់ពិតប្រាកដមិនមែនសំដែងទេណាហ៊ានប្រឈមមុខនឹងបញ្ហាផងដែរ So the moment one person start, then the other will follow. They will also be influenced and be open and authentic and honest too. នៅពេលដែលយើងជាម្នាក់ដែលក្នុងចំណោមដែលមានភាពក្លាហានហ្នឹងដែលមានទាំងអស់ហ្នឹងគឺធ្វើឲ្យអ្នកផ្សេងទៀតហ្នឹងក៏ចាប់ផ្ដើមធ្វើតាមយើងដែរគាត់ចាប់ផ្ដើមបើកគំនិតទទួលយកយើងហើយគាត់ខ្លាចទៅជាមនុស្សពិតប្រាកដហើយស្មោះត្រង់ដូចយើងដែរ And then when the ball is start to roll, then synergy communication process can begin. ហើយនៅពេលដែលគាត់ចាប់ផ្ដើមធ្វើតាមអញ្ចឹងគឺគាត់បញ្ចេញគំនិតរៀងខ្លួនដើម្បីសហការគ្នាពេលនោះសាមគ្គីភាពហ្នឹងគឺត្រូវបានចាប់ផ្ដើមហើយ So usually the idea after everybody input, it will be more and more creative, and then the solution will be beyond everyone anticipation. ហើយនៅពេលដែលគាត់សហការគ្នាគាត់ដល់គំនិតឲ្យគ្នា
ធ្វើឲ្យគាត់យកមកបញ្ចូលគ្នាទៅវាមានភាពច្នៃប្រឌិតខ្លាំងហើយគាត់មានដំណោះស្រាយដើម្បីឲ្យដំណោះស្រាយហ្នឹងគឺវាល្អលើសពីយើងម្នាក់ឯងរកនឹកវិធីសាស្ត្រហ្នឹងទៀតមានថាយើងបញ្ចូលគ្នាទៅធ្វើឲ្យមានដំណោះស្រាយដែលល្អជាងធម្មតាទៅទៀត I'll understand the story and question. ចូលពីសាច់រឿងហ្នឹងណាយល់អត់បងAnyone experienced synergy before or not? Even for a short period of time. មានអ្នកណាគេធ្លាប់មានបទពិសោធន៍សាមគ្គីគ្នាកាលមុនមកអត់មានធ្លាប់ទេហើយយើងរងថ្ងៃហ្នឹងយើងសាមគ្គីគ្នាពីការហ្នឹងពីមួយគ្រប់តខ្លួនបទពិសោធន៍របស់យើងការដែលយើងការមុនមកយើងគាត់មានសាមគ្គីធ្វើអីមួយអត់គឺហៅធ្វើបន្ទាន់អីមួយបាទមិនថាយើងសាមគ្គីគ្នាយើងទៅបើសិនជាគេហៅមួយថាជិះម៉ូតូទៅជាបាត់អ្នកលើខ្លួនហ្នឹងបាត់ម៉ូតូបាត់ជិះម៉ូតូតែប្រើម៉ូតូបាត់អត់តាំងអញ្ចឹងអ្វីដែលយើងជួយគាត់បានបើសិនជាយើងតាំងម៉ូតូយើងអត់មានចាក់អ្នកចេញទេយើងអាចទៅគាត់បានហ្នឹងតាមពីគាត់ Like example, a mate driving on the way and saw people walk with their motorbike because no petrol. And then he just want to help and he can give his motorbike petrol or go and buy for them. So this one meant by synergies also, right? It's more on win-win. You must have the win-win, and you must. It's not just helping. Yeah, it's not just helping. ព្រោះហ្នឹងគឺសាមគ្គីភាពមានន័យថាវាមិនមែនត្រឹមតែយើងជួយគេមួយមុខទេបងគឺមានន័យថាគេក៏គេមានធ្វើអីមួយសម្រាប់ផលប្រយោជន៍រួមឧទាហរណ៍អញ្ចឹងណាឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍ថាយើងចង់បានអីគេឧទាហរណ៍ធ្វើពិធីមង្គលការអញ្ចឹងទៅពិធីមង្គលការបាទពិធីមង្គលការនៅភូមិស្រុករបស់យើងមានន័យថាយើងអ្នកផ្សេងទៀតមកធ្វើការជាមួយគ្នាមានចែកទូនាទីគ្នាអានេះដុតភ្លើងដុតអីចឹងទៅកាលមុនបងបាទហើយដល់ពេលហើយគោលដៅគាត់រួមគាត់នឹងទទួលបានគឺសម្រាប់ពិធីមង្គលការដែលជោគជ័យបាទ So the like a team sports is a very good example. For example, you playing basketball. To win a basketball competition, all 5 people must work together very well. អញ្ចឹងឥឡូវឧទាហរណ៍ទីការមិញគឺមានន័យថាជួយដដែលឯងឥឡូវគាត់ឧទាហរណ៍ថាពេលដែលយើងលេងបាល់បោះឲ្យចឹងទៅអញ្ចឹងគឺអ្នកទាំង5អ្នកដែលត្រូវលេងបាល់បោះហ្នឹងគឺត្រូវតែមានជំនាញរៀងៗខ្លួនដើម្បីសហការគ្នា And to do it well, you must have trust. You and the other person must have trust and must have good communication. ដើម្បីឲ្យយើងអាចឈ្នះការប្រកួតនឹងបានគឺយើងត្រូវតែទី1មានការទុកចិត្តគ្នាមានការជឿជាក់លើគ្នាហើយមានទំនាក់ទំនងគ្នាបានល្អ So even like in a family, maybe the mother and father they both want to raise their children well. ចុះឧទាហរណ៍ថានៅក្នុងគ្រួសាររបស់យើងនឹងប្រពន្ធរបស់យើងឬមកប្តីរបស់យើងនឹងចង់ចិញ្ចឹមបីបាច់ថែរក្សាកូនយើងឲ្យបានល្អ But to do it well, both of them must communicate to each other, right? Cannot be mother do one thing, father do one thing. ចឹងដើម្បីឲ្យកូនគាត់លូតលាស់បានល្អឬក៏បីបាច់ថែរក្សាបានល្អគឺឪពុកហើយនឹងម្ដាយត្រូវការសាមគ្គីគ្នាទៅអត់
តែការតំណាក់តំណងគ្នានិយាយគ្នាដើម្បីរកជាវិធីសាស្ត្រអីមួយដែលកូនគាត់បានល្អ It cannot be like mother say do homework, father say oh go outside and play, right? Must have communication. វាមិនអាចថាម្ដាយហៅកូនឲ្យមកធ្វើកិច្ចការផ្ទះវាស្រាប់ឪពុកនោះទៅហៅកូនឲ្យទៅលេងនៅខាងក្រៅផ្ទះអញ្ចឹងមិនទុយគ្នាអញ្ចឹងគាត់ទាំងពីរនាក់ត្រូវពិភាក្សាគ្នាថាអូព្រោះនេះត្រូវធ្វើកិច្ចការផ្ទះអញ្ចឹងយើងត្រូវជំរុញទាំងពីរនាក់ដើម្បីគាត់ធ្វើកិច្ចការផ្ទះ And you also must have trust because you are doing this, you are raising the child up together. You must have trust your partner also. ហើយយើងនឹងក៏ត្រូវជឿជាក់លើប្តីឬក៏ប្រពន្ធយើងនឹងដែរគឺយើងត្រូវជឿជាក់ថាឲ្យគាត់បញ្ចេញគំនិតមកគឺយើងបើល្អយើងធ្វើតាមគ្នាមកហើយឬក៏យើងបន្ថែមគំនិតតិចតួចទៀតដើម្បីឲ្យកូនរបស់យើងលូតលាស់បានល្អ If I don't trust, how I know when you alone with the child, what are you teaching him, what are you doing with him, right? I must trust you to raise the child same like my standard. គឺយើងត្រូវជឿជាក់លើគាត់បើសិនជាយើងមិនជឿជាក់ទៅលើគាត់ទេយើងប្រកាសជាមិនដឹងថាគាត់វិធីសាស្ត្រនៃការបីបាច់ថែរក្សាគាត់យ៉ាងម៉េចផងហើយគាត់យើងតែងតែប្រកាន់យកថាគំនិតខ្លួនឯងរហូតក៏វាមិនកើតដែរគឺយើងត្រូវសហការគ្នាសាមគ្គីគ្នាបញ្ចេញគំនិតដើម្បីរកដំណោះស្រាយរួមមួយ So trust and communication. So you must think win-win. So all these things I saying is all part of synergy. អញ្ចឹងអ្វីៗទាំងអស់ហ្នឹងគឺនៅតែយើងត្រូវតែមានគំនិតឈ្នះឈ្នះនៅក្នុងខ្លួនមានន័យថាផ្ដល់ផលប្រយោជន៍រៀងៗខ្លួន Understand better? ធ្វើភាសាជាងមុនទេបង Yeah understand. Okay, so here I have three charts. Okay, so trust and communication. If the trust is very low and you don't communicate well, then it's very hard to cooperate together. បាទអញ្ចឹងគេនិយាយពីទំនុកចិត្តហើយនឹងទំនាក់ទំនងដែលជាចំណងជើងណាអញ្ចឹងបើសិនបើយើងទាំងអស់គ្នានឹងសាមគ្គីភាពគ្នាហើយប៉ុន្តែអត់មាននៅទំនុកចិត្តទំនាក់ទំនងរបស់យើងកម្រិតទាបហ្នឹងគឺដោយសារតែទំនុកចិត្តរបស់យើងដែរទេទំនុកចិត្តរបស់យើងទាបដែរទេ When you don't trust somebody, you cannot talk to them well. You most of the time will focus on win-lose. I want to win, right? I want to win and make the other person lose. That's why cannot cooperate well. បាទអញ្ចឹងនៅទំព័រទី448បងbạnមើលទៅអញ្ចឹងនៅពេលដែលយើងមិនជឿជាក់លើគ្នាអញ្ចឹងផ្នត់គំនិតយើងវាមានបាទយើងចង់ឈ្នះលើម្នាក់ហ្នឹងអញ្ចឹងវាធ្វើឲ្យលទ្ធផលរបស់យើងហ្នឹងគឺវាមិនបានជោគជ័យតាមនឹងដែរ And then there is also don't have the P and PC balance, the golden egg. ហើយក៏សុទ្ធមាសហើយនឹងកងានរបស់យើងក៏យើងមើលថែកងានបានល្អសុទ្ធមាសក៏វាអត់បានដែរអញ្ចឹងវាអត់មានភាពស្មើគ្នាទេពីហ្នឹង This one understand, right? បងយល់អត់បងនៅទំព័រ448យល់អត់បងយើងមើលទៅនេះអានេះគេហៅទំនុកចិត្តបងមើលឃើញហ្នឹងទំនុកចិត្តហើយនេះសហការគ្នាអានេះវាទៀបទៅខ្ពស់នេះអាបន្ទាត់ប្រឆិតហ្នឹងណាកាលណាដែលយើងមានអាទី1ហ្នឹងនេះអាគាត់គូសលួងលឿងហ្នឹងមានអាទី1ហើយគឺយើងមានផ្នត់កំណត់អីគេចាញ់ឈ្នះឬក៏ឈ្នះចាញ់ឬក៏ចាញ់មកអញ្ចឹងណាអញ្ចឹងពេលដែលយើងមានអាហ្នឹងវាទៀបវានៅកម្រិតទៀបវាធ្វើឲ្យអីគេអា corporation អាសហការគ្នាក៏ទៀបដែរហើយទំនុកចិត្តវាទៀបហ្នឹងវាធ្វើឲ្យអាសហការគ្នាក៏ទៀបទំនាក់ទំនងរបស់យើងអត់សូវល្អមួយគ្នាទេ Any question? មានសំណួរដែរបងគាត់អានចាំពើជាប់ពីហ្នឹងទៅអាចចំណាយពើអានតិចយល់ហើយបងណា understand Okay. So the middle one is respectful, like you have you can communicate a bit and you trust 50-50, 50% trust, 50% can talk to the person. អាកដាលនេះគេហៅថាគេភាពចេះគោរពគ្នាមានន័យថាយើងទុកចិត្តគ្នាពាក់កណ្ដាលឯងបើទុកចិត្ត
ម្នាក់ហ្នឹងគឺទុកចិត្តតែ 50% ហើយអញ្ចឹងធ្វើឲ្យការសហការគ្នារបស់យើងហ្នឹងក៏មានតែ 50% ដែរ and we are mostly here so when we talk to people we are very respectful of them we try to communicate and compromise អញ្ចឹងពួកយើងភាគច្រើនណាដែលយើងមានគឺមានអាកដាលហ្នឹងឯងគឺទុកចិត្តលើអ្នកណាម្នាក់តែពាក់កដាលទេតែ 50 ទេអញ្ចឹងអាការដែលយើងសហការគ្នាក៏វាមានតែ 50 ដែរ and we will also try not to have confrontation or quarrel we talk politely but not empathetically enough we don't listen ហើយអាការដែលយើងគោរពហ្នឹងគឺប្រៀបដូចជាអ្វីមួយដែលយើងសម្ដែងអញ្ចឹងហើយយើងគោរពគាត់ហើយយើងទុកចិត្តគាត់តែ 50% ហើយនៅពេលដែលយើងនិយាយធ្វើដូចយើងទុកចិត្តគាត់ខ្លាំងណាស់មែនតើណាស់អញ្ចឹងយើងនិយាយទៅវាសុភាពហើយធ្វើដូចយើងទុកចិត្តគាត់ខ្លាំងសម្របសម្រួលគ្នារហូតអីចឹងទៅប៉ុន្តែពេលខ្លះក៏យើងនឹងផ្ទុះមាននៅការឆ្លោះប្រកែកគ្នាក៏មានដែរព្រោះយើងសំដែងឲ្យគេដឹងថាយើងសំដែងវាឆ្លោះគ្នាទៅ and because you don't have the empathy listening you don't understand well you cannot trust then you are not open enough to discuss creative possibility ហើយអានៅកណ្ដាលហ្នឹងដោយសារអីគេគឺដោយសារតែយើងអត់សូវស្ដាប់គេយើងអត់ប្រើការស្ដាប់ដោយចិត្តស្មោះហើយកាលណាដែលយើងមិនប្រើការស្ដាប់ដោយចិត្តស្មោះយើងអត់ទុកចិត្តគាត់យើងទុកចិត្តតែ 50 ហើយតែកាលណាទុកចិត្តតែ 50 ធ្វើអីមួយទៅគឺយើងតែងតែសង្ស័យចូលឡើងគេដឹងគេខឹងយើងខឹងគ្នាទៅវិញទៅមកធ្វើឲ្យមានចំនួន and then usually we will try to aim for compromise you get a little bit of what you want I get a little bit of what I want but it's a low form of win-win ប៉ុន្តែយើងផងដែរក៏យើងតែងតែព្យាយាមសម្របសម្រួលគ្នាមកវិញឥឡូវបើសិនជាអ្នកឯងប្រកាន់ថាចង់បានអាហ្នឹងខ្លាំងណាស់ឥឡូវចែកគ្នាទុកចិត្តបានតិចម្នាក់ចុះណាអញ្ចឹងធ្វើឲ្យយើងមានអីគេផ្នែកកំណត់ឈ្នះដែរប៉ុន្តែវាកម្រិតទៀតយើងបានផលប្រយោជន៍តែតិចទេព្រោះអីយើងចរចាគ្នាយើងសម្របសម្រួលគ្នាមកឡើងវិញ so now we are trying to from here move up to synergy win-win បាទឥឡូវយើងមើលមួយទៀតដែលយើងស្លាយមួយទៀតដែលគេនិយាយអំពីការសាមគ្គីភាពគ្នាដែលវាកម្រិតខ្ពស់នឹងថាយើងមិនវិញព្រោះយើងមានឈ្នះនេះ so like we just now we share synergy means 1 plus 1 is more than 2 maybe 10 maybe 100 ហ្នឹងក្នុងរូបយើងដឹងហើយមេរៀនរបស់យើងបរៀនហើយថា1 + 1វាស្មើនឹងច្រើនជាង2ប្រហែលជាវាអាចដល់10ឯណោះ and only with high trust can you produce solution better than the original idea ហ្នឹងកាលណាដែលយើងមានការសាមគ្គីភាពគឺនៅពេលដែលយើងមានទំនុកចិត្តខ្ពស់ទៅលើគ្នាទៅវិញទៅមកណាធ្វើឲ្យអាការបញ្ចេញគំនិតរបស់យើងហ្នឹងគឺអត់មានខ្លាចអីទេគឺបញ្ចេញគំនិតទៅ 100% ហើយធ្វើឲ្យដំណោះស្រាយរបស់យើងក៏បានខ្លាំងតាមនឹងដែរ how to have high trust ហើយចង់ដឹងថាតើយើងត្រូវមានទំនុកចិត្តខ្ពស់ហ្នឹងទៅយ៉ាងម៉េចបានមានទំនុកចិត្តខ្ពស់ទំនុកចិត្តលើគេណាព្រោះយើងចង់ទុកចិត្តមនុស្សម្នាក់ហ្នឹងខ្ពស់តែយើងត្រូវធ្វើម៉េចហើយបើយើងចង់ឲ្យចិត្តដែរយើងត្រូវធ្វើម៉េចហ្នឹងយើងរៀនឲ្យត្រូវអត់បងអត់មានរៀនអីទេអ្នកនេះគេអ្នកនេះអារម្មណ៍ទៅបាទអាហ្នឹងគឺយើងសอบ how to make people trust you a lot គឺយើងសំអីគេអ្នកនេះអារម្មណ៍របស់យើងបាទសន្សំអាទំនុកចិត្តហ្នឹងឯងបាទយើងដាក់ទំនុកចិត្តទៅគេយើងធ្វើយ៉ាងណាគេទុកចិត្តយើងតែយើងសំហើយតែto have high trust we have to deposit in our emotional bank account with trust how give money flower give petrol how ឥឡូវយើងធ្វើម៉េចទៀតដើម្បីបង្កល់គឺយើងត្រូវធ្វើអី
Cả sờ lánh thấy tiếp không chất thực đá đây đánh vô chất chắc rồi này we have a sacrifice and consideration and love. Wrong. Oh, wrong. Think. Oh my God. We just learn only. Thấy kia không? Mình flick tay. Mình flick bật đấy. Oh. Thấy kia không? Huh? Oh, so Chicha, you know the answer. Don't tell them. Huh? To have high trust, huh? We don't, no answer cannot go. Có tham bao nhiêu slide tranh nhưng tự nhiên bạch to mới riêng này. Bay rồi đọc. Mình lấy thông lên không rồi. Lấy thêm mấy này. How to make someone trust you? How? Thêm mấy rồi. Like you say love and service, huh? Oh, you can love me, you can help me, but how I know you got some bad motive? How I know? I don't trust you. How? Right, Sister Lina say we have to understand. How to understand? Yeah, understand, but how you understand? Like we use our empathic listening. Yes. Cannot forget, we just learn, okay? Empathy listening. Đạp kia để chất smart đạp bay vô phải mua chết đấy kia không chết. And another more. Like we do small things. Yes. But most important thing is listen, empathy listening. Then you know what they want. Then you can give small thing, right? Yeah. So empathy listening is the most important. Yeah. Thế tha vậyទាំងអស់គឺវាស្ថិតនៅលើការស្ដាប់ហ្នឹងឯងបើសិនជាយើងអត់មានការស្ដាប់អត់មានការយល់ពីគេទេគឺអាប្រមាណទៀតក៏វាមិនអាចធ្វើឲ្យមានទំនុកចិត្តខ្លាំងដែរហើយអ្វីដែលធ្វើឲ្យយើងមានទំនុកចិត្តខ្លាំងដែលគេទុកចិត្តលើយើងខ្លាំងគឺការស្ដាប់របស់យើងហ្នឹងឯងការស្ដាប់ដោយចិត្តស្មោះ Okay, so I ask one more time. The whole class must repeat the answer. How to have high trust? ចឹងគាត់សួរម្ដងទៀតហើយយើងឆ្លើយដោយខ្លួនឯងមកថាតើធ្វើម៉េចដើម្បីគេទុកចិត្តយើងដូចមិញហ្នឹងខ្ញុំប្រាប់ឯងស្ដាប់ដោយចិត្តស្មោះដល់ឯងថាខ្លួនឯងអត់គ្នាគឺយើងត្រូវមានអីគេLovely. How to have high trust? One more time. How to have high trust? Okay. Remember, this one very important. Yes, okay. So when you understand them, then they can trust you. អញ្ចឹងពេលដែលយើងយល់គេមានន័យថាយល់គឺតើយើងស្ដាប់គេដែរមិនយើងយល់ណា So with this trust, then you can talk about how to work together to have synergy and win-win. Okay, win-win.
គាត់តែយើងទុកចិត្តគ្នាសិនបើយើងអាចពិភាក្សារឿងសាមគ្គីភាពឬក៏រឿងធ្វើអីជាមួយគ្នាចឹងបាន Okay, I will stop here. Any question or not? គាត់នឹងបញ្ចប់មេរៀនត្រឹមហ្នឹងហើយមានសំណួរអីអត់បងអត់ទេណា Don't have sister. Okay. I see you all next week. Okay, thank you everyone. Yeah.